ពុទ្ធបរិស័ទនិងបងប្អូនរួមជាតិជាទីមេត្រីលំដាប់តទៅនេះសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុពុទ្ធង្គលវង្សសុភ័ក្រដូចតទៅតពីនេះតើគឺជាពេលវេលាដ៏សមរម្យណាសម្រាប់ពុទ្ធបរិស័ទញោមញាតប្រុសស្រីទាំងអស់គ្នាឯកឧត្តមលោកជំទាវណាលោកប្រុសលោកស្រីលោកតាលោកយាយភ្ញៀវកតញ្ញូទាំងអស់ទទួលអនុមោទនាស្ដាប់ព្រះធម៌ដែលជាព្រះពុទ្ធឱវាទជាពាក្យទូន្មានប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងចម្រើនពរណាសូមអនុមោទនាសូមអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនានមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមអ្នកមាសការចំពោះគុណព្រះរតនត្រ័យគុណកើទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពបន្ទាប់អំពីបទនមាសការចំពោះគុណព្រះរតនត្រ័យគុណកើទាំង3ដោយសេចក្តីសង្ខេបបែបខ្លីនេះទៅតម្រូវពេលឲ្យខ្ញុំព្រះករុណាអាត្មាភាពលើកយកព្រះធម៌មកសម្ដែងដើម្បីអធិប្បាយទូលប្រគេនព្រះករុណាព្រះសង្ឃគ្រប់ព្រះអង្គលោកយាយលោកតាពុទ្ធបរិស័ទញោមញាតប្រុសស្រីទាំងអស់គ្នាដើម្បីបានស្ដាប់យកផល្លានិសង្ឃរៀងរៀងខ្លួនទៅតាមកម្លាំងសទ្ធាជ្រះថ្លានៅក្នុងថ្ងៃនេះគឺជាទិវាមួយប្រកបដោយអ្នកខត្តរិកប្រកបដោយមង្គលសិរីសួស្តីដ៏ឧត្តមដែលពុទ្ធបរិស័ទញោមញាតប្រុសស្រីឯកឧត្តមលោកជំទាវណាលោកតាលោកយាយលោកប្រុសលោកស្រីភ្ញៀវកតញ្ញូទាំងអស់បានឱកាសជួបជុំគ្នានៅក្នុងបរិវេណណានៅក្នុងគេហដ្ឋានលោកអ្នកសម័យដើមទៀនប្រធានបុណ្យដើម្បីប្រារព្ធពិធីបុណ្យពុទ្ធាភិសេកបុណ្យចម្រើនព្រះជន្មណាជូនចំពោះលោកយាយវាយនេះណាលោកអ្នកម្ចាស់ផ្ដើមបុណ្យគឺមានលោកបុណ្យស៊ីណារងនិងភរិយាសសុធាវីព្រមទាំងបុត្រឯកឧត្តមសែលាវុធនិងលោកជំទាវរតនាព្រមទាំងបុត្រលោកអំសំអល់និងភរិយាយ៉ងសាយព្រមទាំងបុត្រលោកកុងច័ន្ទវិជ្ជាណានិងភរិយាប្រមាលីព្រមទាំងបុត្រលោកចៅតោនិងភរិយាព្រមទាំងបុត្រណាព្រមទាំងកូនចៅញាតមិត្តណារបស់លោកយាយឧបាសិកាព្រមទាំងញាតមិត្តជិតឆ្ងាយគ្រប់មជ្ឈដ្ឋានទាំងអស់បានអញ្ជើញមករួមជ្រះថ្លារួមត្រេកអររួមអនុមោទនាក្នុងពិធីបុណ្យពុទ្ធាភិសេកបុណ្យចម្រើនព្រះជន្មជូនលោកយាយឧបាសិកាវាយនេះព្រមទាំងឧទ្ទិសកុសលផលទានជូនដល់ពពួកញាតណាពពួកបេតជនមានមេត្តាបៃតាជីដូនជីតាញាតិកាទាំង7សន្តានញាតនៅក្នុងវិលវត្តសង្សារដែលបានលាចាកលោកនេះទៅណាចម្រើនពរគឺបុណ្យកុសលណាជូនលោកយាយវាយនេះណាដែលកំពុងតែមានជន្មមារយុរស់នៅសប្តាហ៍ថ្ងៃនេះផងណាបុណ្យកុសលដល់កូនចៅប្រុសស្រីទាំងអស់គ្នាផងហើយបុណ្យកុសលឧទ្ទិសជូនដល់ពពួកញាតិដែលបានលាចាកលោកនេះទៅផងចម្រើនពរណាថ្ងៃនេះគឺថ្ងៃ14កើតខែភទ្របទឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនឹងថ្ងៃអាទិត្យទី7ខែកញ្ញាឆ្នាំ2014ពិធីបុណ្យរបស់យើងប្រារព្ធធ្វើនៅគេហដ្ឋានអ្នកស្រីយ៉ងសាយដែលស្ថិតនៅភូមិប្រវឹកពងឃុំព្រះស្រែ
ស្រុកឧដុង្គខេត្តកំពង់ស្ពឺណាចម្រើនពរសូមអនុមោទនីសូមអនុមោទនីបុណ្យណាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាណាបានជួបជុំគ្នាធ្វើបទនមស្ការចំពោះគុណព្រះរតនត្រ័យសមាទានសិលអារាធនានិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសូត្រនៅព្រះពុទ្ធមន្តរួចមកឈានចូលដល់កម្មវិធីជាបន្តកម្មវិធីជាបន្តគឺអារាធនានិមន្តធម្មកថាដើម្បីសម្ដែងនៅព្រះធម៌ហើយញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាណាក៏បានឱកាសបានពេលវេលាស្ដាប់ព្រះធម៌ផងដែរណាចម្រើនពរសុខសោសង្ឃលក្ខតេបញ្ញាការស្ដាប់ព្រះធម៌ដោយល្អស្ដាប់ដោយសេចក្តីគោរពស្ដាប់ដោយយកចិត្តទុកដាក់រមែងទទួលបាននៅប្រាជ្ញាភ្លឺថ្លាណាចម្រើនពរការស្ដាប់ព្រះធម៌ដែលជាព្រះពុទ្ធឱវាទជាពាក្យទូមានព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងណាការស្ដាប់ព្រះធម៌ជាការក្រមួយញាតិញោមនៅក្នុងវិលវត្តដ៏សង្សារនេះកម្របានឮសូរព្រះធម៌ណាពាក្យទូមានព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធណាណាពីព្រោះព្រះសម្មាសម្ពុទ្ធដែលព្រះអង្គកសាងបារមីបំពេញនៅពុទ្ធការកធម៌ដើម្បីឲ្យបានត្រាស់ដឹងជាព្រះពុទ្ធនឹងក៏ជាការក្រណាព្រះអង្គត្រូវការបំពេញបារមីធម៌អស់រយៈកាលដ៏យូរណាព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះសមណគោតមបរមគ្រូរបស់យើងព្រះអង្គចំណាយពេលកសាងបារមីរហូតដល់ទៅ4អសង្ខៃនិង100,000កັບផែនដីណាចម្រើនពរផែនដីនឹងត្រូវវិនិច្ឆ័យ4អសង្ខៃនិង100,000ដងណាចម្រើនពរ1អសង្ខៃ1អសង្ខៃផែនដីញាតិញោមណាផែនដីនឹងត្រូវវិនិច្ឆ័យទៅដោយភ្លើងឆេះត្រូវវិនិច្ឆ័យទៅដោយទឹកលិចត្រូវវិនិច្ឆ័យទៅដោយខ្យល់ត្រូវវិនិច្ឆ័យនឹង4អសង្ខៃហើយនឹង100,000ដងណារហូតប្រងបានត្រាស់ដឹងជាព្រះពុទ្ធបានត្រាស់ដឹងហើយព្រះអង្គទទួលពាក្យអារាធនារបស់សហម្បតីព្រំណាចេញប្រកាសសម្ដែងព្រះធម៌ទេសនាប្រោសសត្វសត្វលោកដែលមានឧបនិស្ស័យការសន្សំនៅក្នុងសង្សារវដ្តមកណាបានជួបនឹងព្រះសម្មាសម្ពុទ្ធបានស្ដាប់ធម៌ទេសនារបស់ព្រះអង្គក៏បានសម្រេចមគ្គផលណាសំគួរតាមឧបនិស្ស័យរៀងរៀងខ្លួនណានៅសេះសល់សត្វលោកមួយចំនួនណាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាណាទាំងអាត្មាភាពណាពមានឧបនិស្ស័យជាមួយនឹងព្រះសម្មាសម្ពុទ្ធដែរប៉ុន្តែឧបនិស្ស័យនឹងនៅស្រាលឧបនិស្ស័យនឹងនៅខ្ចីនៅឡើយអញ្ចឹងហើយបានជាមិនទាន់បានសម្រេចមគ្គផលណាពព្រះសម្មាសម្ពុទ្ធប្រងរំលត់ខន្ធបរិនិព្វានទៅចោលជាង2500ឆ្នាំហើយណាយើងអត់ទាន់បានសម្រេចមគ្គផលនៅឡើយបានត្រឹមតែជាប់ជាឧបនិស្ស័យដោយសារតែការជាប់ជាឧបនិស្ស័យជាមួយនឹងព្រះសម្មាសម្ពុទ្ធនឹងហើយទើបជំរុញឲ្យពុទ្ធបរិស័ទញោមញាតិទាំងអស់គ្នាបានឱកាសស្ដាប់ធัวណាពបានឱកាសធ្វើទៀនរក្សាសិលចម្រើនភាវនាណាប្រសិនបើមិនមានឧបនិស្ស័យណាសន្សំនៅក្នុងចិត្តមកទេអត់បានកើតទានព្រះពុទ្ធសាសនាអត់បានស្ដាប់ធัวព្រះសម្មាសម្ពុទ្ធទេណាញាតិញោមណាទោះបីប្រទេសយើងជាប្រទេសកាន់ព្រះពុទ្ធសាសនាមានសាសនាព្រះសម្មាសម្ពុទ្ធមានធម៌វិន័យព្រះសម្មាសម្ពុទ្ធក៏ដោយប៉ុន្តែបើខ្វះឧបនិស្ស័យក៏មិនអាចស្ដាប់ធម៌បានញាតិញោមណាមានពុទ្ធបរិស័ទមានប្រជាពលរដ្ឋយើងប្រមាណភាគរយចេះស្ដាប់ធម៌ចេះធ្វើទានចេះរក្សាសីលញាតិញោមណាមិនចាំបាច់ដល់ទៅសិល8សិល10ឬក៏បួសជាភិក្ខុសាមណេរទេ
ណានិយាយត្រឹមតែសិល5ប៉ុណ្ណឹងញាតិញោមពុទ្ធបរិស័ទគិតមើលថាតើប្រជាពលរដ្ឋខ្មែរយើងប្រមាណភាគរយដែលជាប់សិល5មានសិល5នៅក្នុងខ្លួនណាញាតិញោមណាមើលក្នុងប្រវត្តិរូបក្នុងអត្តសញ្ញាណប័ណ្ណកាន់សាសនាព្រះពុទ្ធជាង 90% ណាអញ្ចឹងក្នុងចំណោមមនុស្ស10នាក់មានជាង9នាក់កាន់សាសនាព្រះពុទ្ធណាបងប៉ុន្តែបើយើងណាពិនិត្យសង្កេតឲ្យស៊ីជ្រៅជាងនឹងតទៅទៀតថាតើអ្នកដែលប្រតិបត្តិតាមធម៌របស់ព្រះសម្មាសម្ពុទ្ធមានប៉ុន្មានភាគរយណាលោកចាណាមានប៉ុន្មានភាគរយដែលជាប់សិល5ណាបងប្រសិនបើយើងទាំងអស់គ្នាមានសិល5គ្រប់គ្នាលែងមានការកាប់សម្លាប់លែងមានអំពើហិង្សាអំពើខូខើសហាវព្រៃផ្សៃណាលែងមានអំពើចោរកម្មលែងមានការលួចឆក់ប្លន់គ្នាហើយណាញាតិញោមហ្នឹងហើយដោយសារតែយើងណាមិនបានប្រតិបត្តិទៅតាមធម៌ព្រះសម្មាសម្ពុទ្ធណាមានឈ្មោះត្រឹមតែជាអ្នកកាន់ណាដាក់ឈ្មោះក្នុងអត្តសញ្ញាណប័ណ្ណក្នុងប្រវត្តិរូបថាយើងជាអ្នកកាន់សាសនាព្រះពុទ្ធប៉ុន្តែយើងអត់បានប្រតិបត្តិតាមអវាទពាក្យទូមានព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធណាចម្រើនពរនឹងដើម្បីឲ្យបានជាប្រយោជន៍ណាអំពីការកាន់ព្រះពុទ្ធសាសនានេះយើងអត់អាចគ្រាន់តែត្រឹមអុជទៀនអុជធូបគ្រាន់តែត្រឹមដាក់ឈ្មោះក្នុងប្រវត្តិរូបក្នុងអត្តសញ្ញាណប័ណ្ណបានទេណាព្រោះត្រូវសិក្សាឲ្យយល់អំពីធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធហើយគោរពប្រតិបត្តិតាមអវាទរបស់ព្រះអង្គណាចម្រើនពរទើបបានសម្រេចប្រយោជន៍ដូចញាតិញោមមានឆ្នាំពេទ្យអញ្ចឹងណាព្រោះអ្នកជំងឺណាពេលទៅជួបលោកដុកទ័រទៅជួបលោកគ្រូពេទ្យលោកគ្រូពេទ្យបើកថ្នាំឲ្យមកហើយយើងត្រូវយកថ្នាំនឹងមកលេបណាមិនមែនយកថ្នាំទៅទុកនៅលើហឹងទៅទុកនៅក្នុងទូចាក់សោដាក់ផ្កាដាក់ភ្លើងពណ៌ហើយនាំគ្នាអុជធូបក្រាបសំពះថ្វាយបង្គំឲ្យថ្នាំពេទ្យនឹងចូលមកក្នុងខ្លួនយើងឲ្យជារោគជាជំងឺអត់បានទេណាញាតិញោមណាតាល់តែយកថ្នាំនឹងមកលេបណាទៅតាមការណែនាំទៅតាមវេជ្ជបញ្ជាអញ្ចឹងទៅណាយ៉ាងណាយើងកាន់សាសនាព្រះពុទ្ធណាទាល់តែយើងប្រតិបត្តិតាមអវាទពាក្យប្រៀនប្រដៅរបស់ព្រះអង្គណាដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គហាម5មិនឲ្យយើងប្រព្រឹត្តនៅអំពើបាបយើងកុំប្រព្រឹត្តនៅអំពើបាបណាត្រូវរក្សាសិលណាត្រូវសមាទានសិល5ទាំងអស់គ្នាញាតិញោមពុទ្ធបរិស័ទណាចម្រើនពរណាទាំងបុរសទាំងស្ត្រីគប្បីជាអ្នកមានសិល5ទាល់តែមានសិល5នឹងទៅស័កសមជាពុទ្ធបរិស័ទណាបើកាន់ពុទ្ធសាសនាហើយមិនទាន់បានសមាទានសិលណាមិនទាន់បានរក្សាសិល5ទេមិនទាន់ពេញលក្ខណៈជាអ្នកកាន់ពុទ្ធសាសនាចម្រើនពរបុណ្យថ្ងៃនេះជាបុណ្យចម្រើនព្រះជន្មបុណ្យពុទ្ធាភិសេកតាមពិតទៅអាត្មាភាពគួរតែសម្ដែងឆ្លិចឆ្លេណាអធិប្បាយឲ្យបានក្បោះក្បាយជាប់តាក់តងទៅនឹងពុទ្ធាភិសេកហើយនឹងចម្រើនព្រះជន្មណាប៉ុន្តែធ្លាប់បានសម្ដែងព្រះធម៌នឹងច្រើនរោងបុណ្យច្រើនក្រែមកហើយញាតិញោមណាថតជាប់នៅក្នុងខ្សែអាត់សម្លេងព្រះធម៌ចាក់ផ្សាយតាមប៉ុស្តិ៍វិទ្យុណាញាតិញោមពុទ្ធបរិស័ទបើកស្ដាប់ព្រះធម៌នឹងណាបានឮសូរណាការសម្ដែងព្រះធម៌ជាប់តាក់តងទៅនឹងបុណ្យពុទ្ធាភិសេកបុណ្យចម្រើនព្រះជន្មណាអញ្ចឹងដើម្បីឲ្យបានជាសេចក្តីព្រះធម៌ផ្លែកណាញាតិញោមពុទ្ធបរិស័ទទទួលបានចំណេះដឹងថ្មីណាចម្រើនពរអាត្មាភាពបានសម្ដែងណាជាប់តាក់តងទៅនឹងមង្គលសូត្រណាសម្ដែងមង្គលសូត្រមង្គលទាំង38ប្រការ
đại bệ sa ma sam put prang ban sam đai na nhiệt nhôm na sam đai mau ban na miang cul mui chấm nuôn hơi na chọc miang cul kia tha ti mui na miang cul kia tha ti mui na miên bay miang cul na a se và na chạ pia liền nắng pan đi ta nắng chạ se và na po chia chạ po chia này dìa nắng e tam mang kẹt là một tạ mang kệ rì giá mình sai cúp nơi bục cột pia chẳng lại muối kệ rì giá sai cúp nơi bục cột chia bằng đất chẳng lại muối kệ rì giá bô chia đo bục cột đại cua bô chia chẳng lại muối nà chẳng bày nấy cứ chia miệng cua đó ốt đầm nà bàn sầm đài chọc hái miệng cua kia tha tì muối nà chẳng bày miệng cua nắng nà con tái mình tuân bàn đạp sai tam vật siêu nở lại nhiệt nhôm ná bị pru bị thua đây sầm đài tam rồng bon bị môn máu sai mình tuân o bề đẹp sai thua sầm đài tam rồng bon bị môn máu o tới có đo bề để trời chạm sai chọc chạm tường từ nừng miệng cua chẳng sam sắp làm bầy bọc gà nà đạp sai bàn to bàn tua bọc nia tới nát bờ là ngày rồng bòn ni kla rồng bòn nu kla tới che tai sầm đài tay tay tới nát nhiệt nhóm nà tôm rồng tay chọc miệng cua chẳng sam sắp làm bầy bọc gà là ngày bớt sân bàn ở nà bớt sân bàn nơi miền chỉ vật ở nơi to từ tiết có che tại bàn sầm đài tới tại bờ o chỉ vật pe ná chọc e vàng bàn nâng ngầm mòn nà nhiệt nhóm là ngày mình ước sập khnông lô cát màu mà đón trời sập từ vinh bao màn đón nhiệt nhóm nói chim ran bò sập từ vinh mà đón đôi đôi khnia từng o nà hay sập nắng mình men sập từ chôn chiết khmai dương tê nà cướp chiết sa cướp bùa sầm bờ nà cướp sa sna tiếng o tu bay nè nô anh mình can sa sna preput có sập đây nhiệt nhóm nà tách lô nhiệt nhóm thắng can sa sna preput căn Phật tử sa sna sđap pra song te sna lư so ta anichang tok khang anatta chiet chriya phya thi morana alai kịt đô sa sna te căn sa sna phseng đam bay kom aoy ve mien chiet chriya phya thi morana kom aoy mien anichang tok khang anatta đô sa sna kịch ruoj pi sikdai slap te nyet nyom lok ta lok yei tang os khnia kịch ruoj e mơ tae lô cha kịch mình ruột tê ó bò na sập pe sập ta mà ra sàn tê mẹ ra non tăng hệ chi vị tăng dạ tha cam mang cam mi sàn tê po nhà pa pa phà lu pa kia nị ra giang pa pa cam mòn tá po nhà cam má chạ số kẹ tăng na sập tiền lãi tiền tai nâng sập cướp cướp khnì pro thai chỉ vứt rồi bỏ sập tiền lãi sắp tới miền sài gòn đây sập nơi khang chống bom phốt cướp cướp pran mày giang tiết sập tiếng lái đồ men can yok nơi paul bốn hai nương paul báp tới tám dạ thà cắm riêng riêng khuôn nẹt đại phơ bốn tài ban tới can sập cái tệ phốt chấm nai nẹt đại phơ nơi ông pơ báp tài thẹ tới sau túc nà thẹ tới tổ tua rong nơi sài gòn đây túc nơi khánh a ba dập hùm nà nẹt phơ ông pơ báp tài tới đo cả tôi nhiệt nhiều squal phụ đo cả tôi ấy chim ran bò là hai đấy ban chia đo cả tôi là nẹ để đo cả tôi nẹ để pro tầm long nhiệt nhôm dùng mèo màu nắng là bị chia môn máu chia mà nụ đôi dương chẳng nhiệt nhiều là chia bộ ro chia sợi dây ná bò còn tái đặt sờ pram ná bò ắt miên sờ pram nơi khăn ông khốn ở chỉ vật tới đo cả tôi mà ông chim ran bò ná tại tam cá riệp chấm rồi bỏ cam nà pe o chỉ vật tới à vậy có mình ai giọt chuột tới tam chỉ mùi khuôn bàn đai lùi cả mi prạ đầy thli sai chấm ca cô cọ bay đầm rây xe chuột mòn tia nà mình ai giọt chuột tam tới chỉ mùi khuôn bàn tê xôm bay tại cả mùi đại bằng châu tới khăn mọt nên có vô tới mình bàn đại nhiệt nhiều nà đây nơi tai chia đây đỏ đá lùi cả miệt prạ trọp sầm bát nơi tai chia miệt prạ trọp sầm bát đỏ đá nè để nơi ruộng nâng kia sập bay chai mà nhìn nhổm nà à vây để dân ai dọc tây bán
ือมีนแต่พอลบ้นให้หนึ่งพอลบาปหนึ่งกุศลธนาเตียนกุศลธนาเซลกุศลในกาสดับประทัวเตสนะนะเตียนเซลเพียวเนียได้พุทธบริษัทโยมเงียบบานบำเพ็ญบานสร้างบานสันสมเมาเตียงประมาณนะบนกุศลนั้นช่วยดังหายช่วยชูนดำนานะยืนแต่งออกนี้อ้อยบานแต่การสกเตพบบานแต่การสถานสู้บานแต่การเตวโลกนะจิมรันโปนังไงบาดังท่ามนุยืนนะเมียนสิกระได้สลับจังตาจำบัดเฟือบอลจำรานเปรียชนเฟื่อยเหยียดเหนียวเมียนชงเอาเลยจำรานปอจำบัดเฟือบอลจำรานเปรียชนเฟื่อยนาบกงแต่ออกชีวิตเตยดอกได้แล้วนะปออัดเมียนเนี่ยนาจะซอพองนั่งนาอัมบาลส่งใบเปรียสมาสามปุ๊ดก่อกงประอังรมลดขันเปรตเนปียนได้เปรียสมาสามปุ๊ดประอังรมลดขันเปรตเนปียนขนมเปรียชนประมาณเหยียดเหนียวจีเรียบเอ๊ะจำรานปอขนมเปรียชน80ព្រះវស្សាណាយើងធ្វើបុណ្យចម្រើនព្រះជន្មនឹងគឺដើម្បីណាបំពេញបុណ្យកុសលបន្ថែមឲ្យបានច្រើនបុណ្យកុសលដែលយើងបានធ្វើពីមុនមកណាជួយចាត់ចែងជួយរៀបចំឲ្យបានមកកើតជាមនុស្សឲ្យបានរស់នៅសពថ្ងៃហ្នឹងដោយសារកម្លាំងបុណ្យដោយចង្គៀងដែលមានប្រេងមកអញ្ចឹងណាញាតិញោមណាឥឡូវចង្គៀងហ្នឹងវាជិតអស់ប្រេងហើយណានៅសល់កកាតបាទចង្គៀងណាប្រឆេះហ្នឹងវាឆេះមិនសូវបានយូរប្រមាណទេដោយសារតែវាជិតអស់ប្រេងណាប្រេងដូចជាបនចាស់ពីមុនហើយយើងខំប្រឹងធ្វើបនកុសលថ្មីបន្ថែមទៀតដូចជាការចាក់ប្រេងបន្ថែមណាពោចាក់ប្រេងថ្មីបន្ថែមចូលទៅក្នុងប្រេងចាស់ពីមុនដើម្បីជួយឲ្យអាយុជីវិតនឹងណារស់នៅបានយឺនយូរដើម្បីបន្តអាយុជីវិតនឹងឲ្យរស់នៅបានយឺនយូរតទៅមុខទៀតណាបាន70ឆ្នាំ80ឆ្នាំ100ឆ្នាំអីចឹងទៅណាចម្រើនពរនឹងឯងដូចជាងគៀងដែលវិចិត្រអស់ប្រេងហើយយើងចាក់ប្រេងថ្មីចូលបន្ថែមទៀតទៅវាជួយឲ្យចង្គៀងឆេះបានយូរតទៅទៀតណាបុណ្យកុសលដែលយើងបានធ្វើពីមុនមកនាំឲ្យយើងបានមកកើតជាមនុស្សរស់នៅជាមនុស្សសពថ្ងៃបុណ្យនឹងជាបុណ្យចាស់ពីមុនយើងបរិភោគចាយវាយប្រើប្រាស់បុណ្យចាស់នឹងចិត្តអស់ហើយយើងធ្វើបុណ្យថ្មីបន្ថែមទៀតណាតាមរយៈការធ្វើទានការរក្សាសិលការស្ដាប់ព្រះធម៌ទេសនាជាដើមចឹងទៅណាជាបុណ្យថ្មីមួយណាបន្ថែមទៅលើបុណ្យចាស់ពីមុនណាបុណ្យកុសលនេះឯងមានឧបការៈមានគុណប្រយោជន៍មួយជួយត្រទ្រង់អាយុជីវិតរបស់យើងឲ្យបានរស់នៅយឺនយូរតទៅថ្ងៃមុខទៀតណាចម្រើនពរញាតិញោមស្ដាប់តួនស្ដាប់យល់ទេចម្រើនពរណាសូមអនុមោទនីណាប៉ុន្តែព្រះសម្មាសម្ពុទ្ធប្រងសម្ដែងណាសង្ខារធัวទាំងឡាយមិនទៀងមានកិរិយាកើតឡើងហើយនិងវិនាសទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងបុណ្យនឹងក៏ជាសង្ខារធัวដែរហៅថាបញ្ញាភិសង្ខារញាតិញោមណាណាបុណ្យកុសលនឹងជាបញ្ញាភិសង្ខារជួយចាត់ចែងរៀបចំឲ្យបានកំណើតជាមនុស្សណាបញ្ញាភិសង្ខារនឹងក៏មិនទៀងដែរណាមិនមែនរស់នៅណាជាអមតៈរហូតតទៅនឹងទេតែងតែមានការប្រែប្រួលអាចនឹងអស់អាយុជីវិតនៅក្នុងពេលណាមួយនៅក្នុងថ្ងៃណាមួយណាដូចជាចង្គៀងអញ្ចឹងប្រឆេះក៏នៅប្រេងក៏នៅប៉ុន្តែក៏វាអាចរលត់បានដែរដោយសារខ្យល់បក់មកដោយសារសត្វហើរមកជុលអញ្ចឹងទៅជាងគៀងនឹងក៏អាចរលត់ដែរមែនទេញាតិញោមណាអាយុជីវិតរបស់យើងកំពុងតែរស់ដកដង្ហើមចេញចូលចេញចូលចឹងទៅ
sắp tới miền cam ai na ni muối châu mà cạp bắt đạch na xâm đại ông pi a ni xong rồi bọc bồn ná bồ chùn lục ta lục dê ai giọt đom lục chìm tiêu bột thà bò đi sắp tầng ớt na ỏi bàn chiếp ông pi a ni xong rồi bọc bồn tới bàn dương sở lành bón dương pinh chất khăn cá đạo trường sản xong bồn của sao nè đôi khăn program dương đã kháng chống thả mách thá sổ kháo bò nhá xa ô chờ dào nà mùi bạc ní chìa bút thả đầy cá rồi bó bè xa mà xa bút ná chìm ràn bò bóng xâm đánh thả bò nhanh chế bộ đi sao cả dì ra thê năng bộ nắp bò năng tam mà hệ chăn tiếng cả dì ra thả sổ kháo bò nhá xa ô chờ dào chìa bát bà kia tha chồng cao ý. Nà bà ông xâm đầy nà bà rốt chùm bố niên liê chà tê vẹt thị đà nà bà nà bàn xì kê đầy thạ bà bố rõ sạch trây bàn bòm pinh bôn của sò bàn phơ bôn của sò hái quạp bay ủ xa phơ bôn nâng ở nhắc nhắc ở nhôi nhôi ở bàn chìa nịch chìa rươi rươi tơ nà bì bố thạ ca sẵn xòm bôn chìa hẹt nôm một nữ xì kê đầy sọc nà chùm ràn bà nà thay tất bất tha chi vất rô bò dưỡng rô nơi đòi xa a ni xong rô bò bôn gò bật mến bôn tái vì ách miên cam chôl mò cạt phá đạch nà để hai tha úp bà chê tà cạ cam úp bà khiết tà cạ cam nà đôi chừng kiêng chẳng prên gò nơi bà chê gò nơi bôn tái chôl bọ máu rư gò sạch hai chôl tới gò ách rô lột đài chẳng bàn prea xa mà xa mốt xâm đài anh thá cùng áo miên sạch cái đây bảo mạc ná bồ tuôn áo ca bê vì lì chì vật ca rù nữ nà mách chú riêch mình tuôn mò chọ dốc ai dụ chì vật xong khá rồi bò dưỡng dường trâu pra bê vì lì ca rù nữ chìa muối nâng bôn của sò miên cái bảo bật tài ca dạ xoay chế rất miên xong đây viê cha để ai nì dây bán bố tài vẹn chạy xoay chạy rất miên chất kết tài khăn ông pleo lỡ cứ mà nó xoay chạy rất ná chìm ràn bò xôm á nô mô tà ni xôm á nô mô tà ni bôn nà bôn cổ xo ni hai nà đại chúa dương ôi bàn xì cái đây xóc tiền khăn ông pai chiều bón nâng to tới chiết khẳng mục tiệt nhiệt nhóm nà trai cho rung quát chlong cát viên vọt đa song xa chlong cát phục tốt nâng phục thông đò rạp nà mình tuôn đòl priah nà biên nà lái cứ trai ca ti bưng tờ lỡ bôn của sao này ai ná chìm ràn bò chẳng xong nhiệt nhôm bột thả bò để sát nhôm nhiệt bò srei chìa thla bình chất khăn ông ca bòm bình xì cái đây lọ khăn ông ca bòm bình bôn cổ sò sẵn xong túc nơi khăn ông chất riêng riêng khuôn ná chìm ràn bờ ná bàn tò bì bà cân nà cạ cà thà ná chìa bà thua ná kháng đàm nì tới át mà phiếp nâng xâm đài mạnh tò nơi khăn ông bát bà kìa thà đẹp rẻ xâm mà xâm bút bọn xâm đài nơi khăn ông mẹng cô là sốt ná mẹng cô là kìa thà tì bì nà bà đề rũ bà tê sơ viê sao chạ bọc bê chạ kà tạ bò nhà ta át tà sà mà bà này thị chạ ê tà mang kẹ là mốt tà mang nà kê rì giá nơi khăn ông bà tê đà xong cua muối phía viết nơi bà cô đại bàn phơ bòn tốc hai khăn ông kà là môn muối kê rì giá đồng kò là khuôn đòi bà bê muối nà tiàng bê nế cứ chìa mẹng cô đó ốt đồng nà ạ thầm à phiếp xâm đài nà nà mẹng cô chùm nọc tì mùi nà bò bà đề rũ bà tê sơ viê sạ kê rì giá nơi khăn ông bà tê đò xòm cua nà bà tê đò xòm cua cư chia bà tê đài nà miên nơi ạ nốt tà rì giá thua tiang bà mùi nà miên nơi thua mà chết bà xa bòm phót bà mùi giang cư miên tê sà nà nốt tà rì giá xã và ná nốt tà rìa chìa đàm ná chìm ràn bò ná bàn xâm đài tia xà ná nốt tà rìa ná bò chọc hái nơi cào vọt từng miền chế ná ai lấy màu khung bạc sài sọc của đông khách của bông sư ní ná xâm đài nơi ạ nốt tà rìa thua tì bì cứ xã và ná nốt tà rìa
Na thngai saek thngai ban sot mon ti 1 samdai neu wat onda laom na cham samdai ban to neu khnong anuttariya thua na chea ban to ban tu ap to teu na po doch ma daich de hau tha savana nuttariya ka sdap do prasa nyet nyom na neu khnong kompi satanta 3 do angkutara nikai chakka nibat khnong anuttariya sot Na bai dok dal nai chumpuh mok athma phiep ni na preah sama samput prang samdai manil bikho tang lai bokul khlah khnong lok ni teu sdap samleng sko kdai sdap samleng pen kdai teu sdap samleng chrieng kdai rư ko teu sdap samleng thom toch na muoy kdai teu sdap thua robos samana rư priem chea mecha tathe ជាអ្នកប្រតិបត្តិខុសក្តីមនាលភិក្ខុទាំងឡាយណាតថាគតពោលថាការស្ដាប់នោះក៏ឈ្មោះថាជាការស្ដាប់ដែរការស្ដាប់នោះមិនមែនថាមិនស្ដាប់ទេមនាលភិក្ខុទាំងឡាយតែថាការស្ដាប់នោះជារបស់ថោកទាបសម្រាប់អ្នកស្រុកជារបស់ពុទ្ធជនមិនប្រសើរជារបស់ឥតប្រយោជន៍ មិនប្រព្រឹត្តទៅតាមបីសេចក្តីនឿយណាយតាមបីប្រាសចាដំរេកតាមបីរលត់កិលេសតាមបីស្ងប់រងាប់នៅសេចក្តីទុក្ខនិងតាមបីដឹងដល់ប្រសើរតាមបីត្រាស់ដឹងនៅលោកុត្តរៈធัวតាមបីព្រះនិព្វានទេណាប៉ូការស្ដាប់ណារបស់ពុទ្ធជនទាំងឡាយស្ដាប់បទចម្រៀងស្ដាប់ដោតន្ត្រីស្ដាប់រឿងកំប្លុកកំប្លែង ណារហូតដល់ទៅស្ដាប់ធัวរបស់សមណព្រាមដែលជាមិច្ឆាទិដ្ឋិព្រះសម្មាសម្ពុទ្ធសម្ដែងថាក៏ជាការស្ដាប់ដែរប៉ុន្តែការស្ដាប់នោះជារបស់ថោកទាបមិនប្រព្រឹត្តទៅដើម្បីសេចក្តីនឿយណាយដើម្បីការរលាស់ខ្លួនចេញឲ្យផុតអំពីសេចក្តីទុក្ខនៅក្នុងវាលវត្តសង្សារនេះឡើយញាតិញោម ណាໃນក្នុងវគ្គជ័យទុច្ចរិតទាំង4ណាញាតិញោមណាញាតិញោមមានចាំហ៎ចម្រើនពរទី1មុសាវាតនិយាយពាក្យកុហកទី2បេសោណាវាតណាបេសោណាវាចានិយាយពាក្យណាញុះញង់បំបែកបំបាក់អ្នកដតីនិយាយដើមអ្នកដតីណាទី3ផរុសវាតផរុសវាចា និយាយពាក្យសំឡុតគម្រាមកំហែងដល់អ្នកដតីណាទី4សំផ័តបលាបៈនិយាយពាក្យរយរាយឥតប្រយោជន៍ណាទាំងអស់ហ្នឹងគឺជាវគ្គជ័យទុច្ចរិតការស្ដាប់ហ្នឹងក៏ជាការស្ដាប់ហើយស្ដាប់នៅវគ្គជ័យទុច្ចរិតទាំងអស់ហ្នឹងណាប៉ុន្តែព្រះសម្មាសម្ពុទ្ធមិនរាប់ចូលនៅក្នុងសវនានុត្តរិយៈឯងចម្រើនប៉ុតែសវនានុត្តរិយៈ ការស្ដាប់ដ៏ប្រសើរដែលមានប្រយោជន៍តាស្ដាប់ដូចម្ដេចណាស់នៅក្នុងអនុត្តរិយសោតគម្ពីរព្រះសោតតបៃដកព្រះអង្គសម្ដែងបន្តញាតិញោមណាស់មនាលភិក្ខុទាំងឡាយលុះតែបុគ្គលណាទៅស្ដាប់ធัวតថាគតឬសាវកនៃតថាគតជាអ្នកមានសទ្ធាខ្ជាប់ខ្ជួនមានចិត្តស្រឡាញ់មួមជឿសុខជ្រះថ្លាខ្លាំង មនាលភិក្ខុទាំងឡាយការស្ដាប់នោះទើបប្រសើរបំផុតជាងការស្ដាប់ទាំងឡាយព្រោះប្រព្រឹត្តទៅដើម្បីសេចក្តីបរិសុទ្ធដល់សត្វទាំងឡាយដើម្បីកន្លងបងនៅសេចក្តីសោកនិងសេចក្តីខ្សឹកខ្សួលដើម្បីអស់ទៅនៃសេចក្តីទុក្ខទោមនោះដើម្បីត្រាស់ដឹងនៅមគ្គដើម្បីធ្វើឲ្យជាច្បាស់នៅព្រះនិព្វានគឺនៅត្រង់បុគ្គលទៅស្ដាប់ធัวរបស់តថាគត ឬសាវកនៃតថាគតហើយជាអ្នកមានសទ្ធាខ្ជាប់ខ្ជួនជាអ្នកមានចិត្តស្រឡាញ់មួមជឿសុខជ្រះថ្លាខ្លាំងមនាលភិក្ខុទាំងឡាយការស្ដាប់នេះទើបតថាគតឲ្យឈ្មោះថាការស្ដាប់ដ៏ប្រសើរបំផុតណាសវនានុត្តរិយៈគឺមានន័យអញ្ចឹងញាតិញោមណាគឺស្ដាប់ធัวរបស់ព្រះសម្មាសម្ពុទ្ធជាហេតុនាំឲ្យកើតសទ្ធាជ្រះថ្លា មានចិត្តស្រឡាញ់មួមជឿសុខជ្រះថ្លាខ្លាំងដើម្បីបរិសុទ្ធដល់សត្វទាំងឡាយដើម្បីកន្លងបងនៅសេចក្តីសោកសេចក្តីខ្សឹកខ្សួល
đàm bay thư ở ở tư nơi sĩ kê đây tốc tô mà nô đàm bay trác đăng nơi mẹ nâng phól đàm bay thư ở chạy chế ba nơi bệnh nơi bệnh nâng tớp hai thái chìa ca sát đáp đô bảo xá chìa xạ và ná nốt tờ rì dạ chìa mẹng cú lô đô bảo xá ná bổ ca sát đáp nâng nòm mốt nơi mẹng cú lô nơi xe đây xua xa đấy đô ốt đồng nhật nhôm sạp tuần sạp vô lễ chim ran po na som anumotani som anumotani bon na chim ran po na nhật nhôm putta borisat na jeung chi neak prathna chong oy ruochak phot ampi sikadai tok na prathna oy ban chap chlong ruoch phot ampi sikadai tok nou knong sangsara wat ni ត្រូវកាត់បន្ថយណារៀនស្ដាប់ព្រះធម៌ណាពោព្យាយាមកាត់បន្ថយនៅវគ្គជ័យទុច្ចរិតណាព្យាយាមសិក្សាឲ្យយល់អំពីទោសនៃវគ្គជ័យទុច្ចរិតហើយយើងកាត់បន្ថយវគ្គជ័យទុច្ចរិតនឹងបន្តិចម្ដងបន្តិចម្ដងណាចម្រើនពោណានៅសម័យពុទ្ធកាលញាតិញោមណានៅក្នុងគម្ពីរព្រះត្រៃបិដកណាមានសម្ដែងអំពី นาเนียงสตรีเปสยานะโปสตรีพกามีมวยรูปนาเมียนรูปสะอาดเมียนรูปหล่อจำรานโปชมูเนียงอัมเปะปาไหลเนียนโยมนาอัมเปะปาไหลอหนึ่งโมเจียงโปบอสระอาโลสระไอนาอัมเปะปาไหลนาบาอานตามขมายเยิ้งให้อมโปนะโปอมโปปาไหลนาสตรี เปเซียมีรูปสะอาดมีรูปหล่อโดยสาอานิสงรบบนช่วยจัดใจช่วยเรียบจอมเมาปนใต้เวียนช่วยเซซอลพอลบาปอกุซอลได้บานเฟอร์ไปเจียดมนเจียดมนเมานั้นเอาบ้านเชียสตรีเปเซียในนกเรียจิกฤษนังอ้ายนะ ហើយស្ត្រីពេស្យានាងអំពៈបាលីនឹងមិនមែនជាអ្នកក្រយណាញាតញោមជាអ្នកមានណាមានបរិវាររាប់រយណាដោយថាជាមេបនអញ្ចឹងណាពោមានខ្ញុំកំដរមានដីធ្លីស្រែចំការហើយគាត់មានចំការស្វាយមួយធំណាឈ្មោះអំពវ័នណាចំការព្រៃស្វាយរបស់នាងអំពៈបាលីណាពោ สมัยថ្ងៃមួយព្រះសម្មាសម្ពុទ្ធប្រងស្ដេចយាងទៅកាន់ក្រុងវេសាលីប្រងក៏ស្នាក់អាស្រ័យនៅក្នុងព្រៃស្វាយរបស់នាងអំពៈបាលីនឹងចម្រើនពរសម្រាប់ប្រកាយពីព្រោះណាជាធម្មតារបស់សាមណៈណាធម្មតារបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូ ប្រងតែងតែគប់អធិស្ស្រ័យពេញចិត្តនៅក្នុងទីកន្លែងស្ងប់ស្ងាត់ណាឃើញព្រៃស្វាយរបស់នាងអំពៈបាលីនឹងណាមានសភាពស្ងប់ស្ងាត់ល្អសំគួរដល់ការស្នាក់នៅរបស់សាមណៈណាប្រងសុំអធិស្ស្រ័យអំពីសំណាក់អ្នកថែសួនណាថែរសាឧទានឹងទៅ ក៏ចូលទៅគង់សម្រានៅក្នុងព្រៃស្វាយរបស់នាងអំពៈបាលីនឹងចម្រើនពរការនឹងនាងអំពៈបាលីនឹងមិនទាន់ជ្រះថ្លានៅក្នុងគុណប្រតនត្រ័យណាមិនទាន់ជ្រះថ្លានៅក្នុងគុណព្រះសម្មាសម្ពុទ្ធទេនៅប្រកបរបរជាស្ត្រីពេស្យានៅឡើយណានាងអំពៈបាលីក្រោយពីបានដឹងថាព្រះសម្មាសម្ពុទ្ធ ហើយនឹងព្រះភិក្ខុសង្ឃចូលទៅគង់អាស្រ័យសម្រាប់ពេលថ្ងៃនៅក្នុងព្រៃស្វាយរបស់ខ្លួនហើយក៏បានរៀបចំតាក់តែងខ្លួនប្រាណណាចូលទៅក្នុងព្រៃស្វាយនោះឯងទៅដល់មាត់ច្រកទ្វារចូលទៅក្នុងព្រៃស្វាយនឹងអត់ហ៊ានបរទេសចូលទៅក្នុងនឹងឯងញាតិញោមណាពីព្រោះសម័យយើងពីមុន កាលពី2500ឆ្នាំមុនណាអត់មានរថយន្តអត់មានឡានទេណាពោមានតែរថណាទឹមទៅដោយសេះទៅដោយសត្វលាទៅដោយសត្វអូតអញ្ចឹងណាបោរថទៅដល់មាត់ច្រកទ្វារចូលនឹងបញ្ឈប់រថនៅនឹងច្រកទ្វារចូលហើយដោះស្បែកជើង
ដើរទៅដោយជើងទទេញាតិញោមដើម្បីសម្ដែងការគោរពទៅដល់ព្រះសម្មាសម្ពុទ្ធហើយនិងព្រះភិក្ខុសង្ឃណាទៅដល់ហើយក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធបរមគ្រូណានាងអំពៈបាលីណាពលក្រាបថ្វាយបង្គំព្រះអង្គហើយអង្គុយនៅក្នុងទីដ៏សមគួរពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងនៅព្រះធម៌សម្ដែងនៅធម្មីកថាទៅតាមអធិស្ឋានរបស់នាងអំពៈបាលីព្រះអង្គទ្រង់ជ្រាបណាពលជ្រាបឧបនិស័យរបស់នាងអំពៈបាលីថ្វីត្បិតថាជាស្ត្រីពេស្យាជាស្ត្រីផ្កាមាសក៏ពិតមែនប៉ុន្តែមានឧបនិស័យធ្លាប់បានធ្វើទានធ្លាប់បានរក្សាសិលចម្រើនភាវនាពីមុនមកឧបនិស័យនឹងគ្រប់គ្រាន់ត្រូវបានសម្រេចមគ្គផលនៅក្នុងជាតិនឹងណាប៉ុន្តែដោយអំណាចកិលេសវត្តដាក់ដោយអំណាចទោសរបស់វត្តដាក់ដែលមិនទាន់លះដាច់ជាសមុឆេតទៅដោយអរិយមគ្គនិងអរិយផលនៅឡើយញាតិញោមឃើញទេសូមបីព្រះអរិយសាវិកាដែលត្រូវបានសម្រេចមគ្គផលត្រូវអស់កិលេសនៅក្នុងជាតិនឹងក៏ត្រូវទៅធ្វើជាស្ត្រីពេស្យាត្រូវទៅធ្វើជាស្ត្រីបនសិនដែរញាតិញោមឃើញទេនេះជាទោសរបស់កិលេសណាចម្រើនពរណាដូចជាព្រះអង្គុលីមាលអញ្ចឹងញាតិញោមមើលព្រះអង្គុលីមាលមានឧបនិស័យបុណ្យបារមីរៀបចំមកកសាងមកគ្រប់គ្រាន់ត្រូវបានសម្រេចមគ្គផលនៅក្នុងជាតិនឹងប៉ុន្តែដោយអំណាចកិលេសដោយអំណាចទោសរបស់វត្តដាក់អង្គុលីមាលមុននឹងបានចូលបួសនៅក្នុងព្រះពុទ្ធសាសនាមុននឹងបានសម្រេចលោកុត្តរធម៌អង្គុលីមាលត្រូវធ្វើជាមហាចោលសិនញាតិញោមណាដឹងថាលោកសម្លាប់មនុស្សអស់ប្រមាណមុនពេលចូលមកបួសញាតិញោមណា999នាក់ញាតិញោមមិនធម្មតាទេចម្រើនពរណាណាសម្លាប់មនុស្សអស់999នាក់សម្លាប់ម្នាក់ហើយចឹងកាត់យកម្រាមដៃមួយសម្លាប់បានម្នាក់កាត់យកម្រាមដៃមួយដោតជាកំរងចងភ្ជាប់នឹងកកនឹងឯងចឹងបានគេហៅថាចៅអង្គុលីមាលណាពោចៅអង្គុលីមាលហ្នឹងគឺមានម្រាមដៃជាកំរងគាត់យកម្រាមដៃមនុស្សដែលគាត់សម្លាប់បានម្នាក់កាត់យកម្រាមដៃមួយម្នាក់កាត់យកម្រាមដៃមួយហ្នឹងមកដោតជាចង្កោមដោតជាកំរងឲ្យពាក់នឹងកកគាត់ហ្នឹងបាន999ណាម្រាមដៃនៅសល់តែម្នាក់ទៀតទេគ្រប់1000ណាពោបានព្រះសម្មាសម្ពុទ្ធប្រងទៅសម្ដែងធัวប្រោណាបានស្ដាប់ធัวព្រះសម្មាសម្ពុទ្ធហើយណាបានស្ដាប់ធัวព្រះសម្មាសម្ពុទ្ធជាអ្នកមានសទ្ធាខ្ជាប់ខ្ជួនមានចិត្តស្រឡាញ់មមជឿសុខជ្រះថ្លាខ្លាំងណាស្ដាប់ទៅញ៉ាំងសេចក្តីបរិសុទ្ធក្នុងចិត្តឲ្យកើតឡើងណាសុំប្រងសាងភ្នោះព្រះសម្មាសម្ពុទ្ធប្រងក៏ប្រទានជាអេហេភិក្ខុណាអេហេភិក្ខុហ្នឹងអត់ចាំបាច់ទៅទិញស្បង់ស្បៃត្រៃចីវរពីផ្សារមកឬក៏កោសក់ទៅដោយកំបិតកោទេណាញាតិញោមណាព្រះអង្គគ្រាន់តែលាព្រះហោះខាងស្ដាំណាមនាលអ្នកដ៏ចម្រើនសូមឲ្យអ្នកคลายមកជាភិក្ខុចុះណាអេហេភិក្ខុណាគាត់ណាព្រះអង្គមានព្រះពុទ្ធដីកាប៉ុណ្ណឹងចប់ទៅបុគ្គលនោះឯងក៏คลายទៅជាភិក្ខុភ្លាមមួយរំពេចណាលោកចាចង់បួសឯងចម្រើនពរគិតបំពោះលោកចាមួយណាចម្រើនពរណាហ្នឹងហើយណាបួសបានជួយត្រត្រង់សាសនាឥឡូវសិតតែប្រសងក្មេងៗញាតិញោមលោកតាលោកតានៅឲ្យពេញវត្តមិនព្រមបួសសោះហ្មងណាបានបួសជាអេហេភិក្ខុណានឹងដោយសារការស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធដែរញាតិញោមណាស្ដាប់ធัวព្រះសម្មាសម្ពុទ្ធយល់ចូលចិត្តជ្រះថ្លាណាបោះដាវបោះលំពេងដោះកំរងម្រាមដៃចេញពីកកកវត្តចោលទៅលុតជង្គង់ថ្វាយបង្គំព្រះអង្គសុំប្រងសាងភ្នោះនឹងហើយជាសវណានុត្តរិយៈណាពូបើគ្រាន់តែស្ដាប់ទេសនាកភ្លុកកផ្លែងលេងសើចលេះលោះដូចជាក្មេងអ្នកស្រុកអានឹងមិនឈ្មោះថាសវណានុត្តរិយៈឯងញាតិញោម
มันแมนเชียแมงกุลมันแมนเชียสไรสัวสไดเต้เชียวแย่ใจตุจิรัตตวิญตาชิมรานปอนะในขนมอะไรอย่าวินัยนะปอนาตัวแต่สนับโดยพระองค์กุลีเมียนจังอ่ะทรวเพื่อจะเคียดตะกอเพื่อจะเจ้าสำลับมนุสสนับทัวพระองค์โยโจลเจ็ดและบังในอำเภอบาบนาสมพระองค์โจลสางพนุพระองค์ก็ประเทียนเชียเอเฮปิเขานาอะไรในเยี่ยมปีเนียงอัมเปียปาไลในวิญญาณโยมนะกราบไฟบังกลมพระสมมาสามปดรวดหายนะองคุยในขนมตีดาซอมกูบานในท่าองคุยมันเจ็ดเป๊กองคุยมันชงายเป๊กองปีพระสมมาสามปดมันองคุยปีเลิกชอเตียดโยมนะเตียงเตวดาเตียงมนุเตียงพระเรียชีได้องคุยในขนมตีดาซอมกูมันองคุยขนมตีปีเลิกชอลพระสมมาสามปดเตนะมันแมนกุยมาชอลเบาคลันเยอะเอาปองสโลปคลันเยอะไงนะปออัดจังไงจำรานปอนังชโมธาองกุยขนมตีดาซอมกูนายจังไงบันจ่าโบราณเปิดดักบาดโลกไม่เต้จำรานปออัดเฮียนชวนสมเอาโลกเองนะแม่นะเงียบโยมในปีเขมรทลอบดักบาดประซองไงหมายถ้าไอ้ดักบาดโลกดักมาอังมาเวกเต้ก่อนดะเต้ก่อนดะมาอังมาเวกเต้อังจงกรอยเกินดะใบเวกเต้ก่อนนาคมชวนสมเอาโลกนาอังจงกรอยในสอดดะใบเวกจะมองเงียบโยมนาจำรานปอหนึ่งนี่มันตัวเขาไอ้ขนมวินัยเต้เงียบโยมปันตายจ้าตุ้มโบราณเยื้องสมดายกากรุบจมพัวประซองนาส่งใบเต้สมเอาระบาประซองก็กวาดมันเฮียนดาวชวนได้คือสมัยการกรุบนะปอนังไงใต้ประตูเจียชวนก็มันไอได้จำรานปอนังไงดักบาสกมนาสอบบายชวบหนึ่งเวจหรือก็สลาเปรี้ยกู้หมดบาทโลกไอเนียดโยมนาการนากู้บาทโลกไม่เต๊ะตะเปกบ้าแล้วปอนาตามปิดเต๊ะบาทปิดดามบาทได้เนียดโยมนาบาทประซองแมนบาทได้โดยเลยนะจานแต่บาทได้กนากูเทคลายใบบาทโลกนะปอนังไงปนจ่าต้มกอดมันปรับตรังจังเต้นะกมอ้อยกูบาทโลกนะประหยัดเจียดกรอยเต้จุศอกนะแต่เปย์ก็บ้านังไงก็เจ๊แต่คลายเต้จำรานปอนะเนียงอัมเปียปาเลยองกุยสรวลบัวหายพระสมาสามปุ๊บปรองสำแดงเปรตทั่วนาสำแดงในอนุปปีกถาแต่งปรามยางนะจำรานปอสำแดงประทัวจบเตเนียงอัมเปียปาเลยนึงจะทลายโยโจเจ็ดในขนมทัววินัยเราบอกเปรียสมาสามปุตบานปรกแกสมดอลเปรียรัตนาไตรเจตีปังตีเราลักษมาดาวจีวัดเงียดโยมนั่งชมดาสะวนานุตระยะนะปอสนับทัวพระองค์จบเตปรกะคลวนเจียวบาสิกาอัตเมียนโลกอาจารย์นอมเวสมทวายคลวนเน่นาปรกะสมดอลปรัตนะไตรดอยคลวนไอ้ตายมาดองบอกปิดปรองดอยจำรานจับปีเปลนิเต้ขยมมาจ้าสมประกลกายทวายคลวนเจียวบาสิกาเจียนเนี้ยดอลในปรัตนะไตรเจียตีปังตีโรลักษมาดอยชีวิตจับปีเปรนิต่อเตยสมพระสมาสามปุตบรมครูสมพระภิกขุสังแต่งหลายช่วยเทวเจียกสันสะไซสมกัวทักยมประกาศนาเนียงขยมเจียอุบาสิกาเจียเนี่ยดอลในพระรัตนตรัยเมียนพระปุตประทัวประสังเจียตีปังตีเราลักษมาดาวชีวิตจับตังปีเปรนิต่อเตยเข้าใจบานสนับทัวเปรียสมาสามปดเปนนั่งนะจำรานปอนังไงนั่งชมวรสะวนานุตระยะเจียกาสนับดอประสาการนาบานเนียงอัมเปียปาเลยบานประกุลกายทวายคลวนเตยเจียวบาสิกาคลายเตยเจียโกนใส่ระบอบเปรียสมาสามปดหายทาตาเนียงในประกอบระบอบเจียสตรีเปชยาเตียเตเงียดโยมคลายเตยเจียวบาสิกาหายนะปอแหลงหายนะปอแหลงประกอบระบอนะเชียสตรีเปชยานังต่อได้เตียดหายนะประกอบระบอรกซีลุโดลุจังติงโจลไอธรรมดาแต่ตามเพลย์สัจจรัตแต่ตามเพลย์สมาอาชีโวนะมันตรมแต่ปันนังเตยเหยียดโยม
មុននឹងក្រាបថ្វាយបង្គំលាព្រះសម្មាសម្ពុទ្ធក្រោកចេញទៅនាងអំពៈបាលីនឹងបានសុំអរតនីយាងព្រះសម្មាសម្ពុទ្ធមួយអន្លើដោយព្រះភិក្ខុសង្ឃទទួលចង្ហាន់បិណ្ឌបាតនៅថ្ងៃស្អែកទៀតញាតិញោមទទួលណាពោសុំអរតនីយាងព្រះសម្មាសម្ពុទ្ធមួយអន្លើដោយព្រះភិក្ខុសង្ឃរាប់រយអង្គនឹងទទួលចង្ហាន់បិណ្ឌបាតនៅថ្ងៃស្អែកបបិទ្ធប្រងដល់ចម្រើនខ្ញុំប្រកករណានាងខ្ញុំសុំអរតនីយាងព្រះសម្មាសម្ពុទ្ធមួយអន្លើដោយព្រះភិក្ខុសង្ឃជាសាវកទាំងឡាយគ្រប់ព្រះអង្គទទួលចង្ហាន់បិណ្ឌបាតនៅថ្ងៃស្អែកណានាងអំពៈបាលីនឹងរៀបចំបណិតភោជនណាខាតនិយៈភោជនិយាហានឹងប្រណិតណាពោធ្វើដោយផ្ទាល់ដៃខ្លួនឯងជាមួយនឹងទាសាទាសីជាមួយនឹងចុងភៅនឹងណាដើម្បីថ្វាយព្រះសម្មាសម្ពុទ្ធនៅថ្ងៃស្អែកណានៅពេលថ្ងៃស្អែកឡើងណានិយាយដោយច្រូតកាត់សេចក្តីទៅថាពេលដែលថ្វាយចង្ហាន់បិណ្ឌបាតចំពោះព្រះសម្មាសម្ពុទ្ធប្រគេនចង្ហាន់បិណ្ឌបាតចំពោះព្រះភិក្ខុសង្ឃព្រះសម្មាសម្ពុទ្ធប្រងសោយចង្ហាន់បិណ្ឌបាតរួចហើយព្រះសង្ឃក៏ឆាន់រួចហើយលែងលោកព្រះហោះចូលទៅក្នុងបាតណាពោព្រះសម្មាសម្ពុទ្ធប្រសង់សម័យពុទ្ធកាលអត់ឆាន់ប្រើស្លាបព្រាប្រើសមប្រើចង្កឹះដូចយើងឯណាញាតិញោមណាប្រើដៃផ្ទាល់ណាទៅតាមទំនៀមទម្លាប់ប្រពៃណីជនជាតិឥណ្ឌាណាឥណ្ឌានៅប្រើដៃរហូតមកទល់សពថ្ងៃនឹងញាតិញោមបាយជាបាច់មរៀម5ហ្នឹងចម្រើនពោអត់ប្រើស្លាបព្រាប្រើចង្កឹះប្រើសមឯណាព្រះសម្មាសម្ពុទ្ធក៏ប្រងសោយផ្ទាល់ព្រះហោះណាលោកចូលទៅក្នុងបាតនឹងដែរណាពោហើយអត់ត្រូវការចានឆ្នាំងស្លាបព្រាអីច្រើនប្រមាណឯពីព្រោះព្រះអង្គលោកសោយនៅក្នុងបាតញាតិញោមអត់មានដាក់ក្នុងចានផងហ្នឹងណាញាតិញោមមានបាយមហូបក្រៀមមហូបអីហ្នឹងយកមកដាក់ចូលទៅក្នុងបាតទៅព្រះអង្គចេះតែសោយចេះតែឆាន់អញ្ចឹងទៅញាតិញោមក៏ចេះតែដាក់ចូលទៅក្នុងបាតទៅហៅថាអង្គាសភ័ត្រណាពោដើរដាក់បន្តគ្នាទៅណាបើព្រះសង្ឃលោកឆាន់ឆ្អែតហើយលោកដាក់ព្រះហោះគ្របពីលើបាតនឹងជាសញ្ញាថាលោកឆាន់ឆ្អែតហើយលោកលែងទទួលហើយណាពុទ្ធបរិស័ទនឹងក៏ជ្រាបសេចក្តីហ្នឹងណាពោនៅពេលដែលនាងអំពៈបាលីហើយនឹងបរិស័ទអង្គាសនៅបណិតភោជនថ្វាយព្រះសម្មាសម្ពុទ្ធប្រគេនព្រះភិក្ខុសង្ឃចប់សពគ្រប់ទៅណានាងអំពៈបាលីនឹងញាតិញោមណាបានវេនៅឧទ្យានអំពវន្តនឹងថ្វាយចំពោះព្រះសម្មាសម្ពុទ្ធណាពោណាបាលីនៅក្នុងគម្ពីរវិន័យបិដកនឹងថាណានាងអំពៈបាលីក្រោយពីបានថ្វាយចង្ហាន់បិណ្ឌបាតប្រគេនចង្ហាន់បិណ្ឌបាតចំពោះព្រះភិក្ខុសង្ឃហើយនាងបានវេនៅអំពវន្តវេនៅព្រៃស្វាយនឹងថ្វាយចំពោះព្រះសម្មាសម្ពុទ្ធបរមគ្រូណានាងបានពោលចំពោះព្រះភ័ក្រព្រះសម្មាសម្ពុទ្ធថាអិមាហੰភន្តេអំពៈបាលិវណੰពុទ្ធៈប្រមុខខាសៈភិក្ខុសង្ឃាសៈតាមមិណាអិមាហੰភន្តេអំពៈបាលិវណੰពុទ្ធៈប្រមុខខាសៈភិក្ខុសង្ឃាសៈតាមមិណាបបិទ្ធប្រងដល់ចម្រើនខ្ញុំប្រងសូមថ្វាយនៅអំពៈបាលិវណ្ណនេះសូមថ្វាយនៅព្រៃស្វាយនេះដល់ព្រះភិក្ខុសង្ឃមានព្រះសម្មាសម្ពុទ្ធជាប្រធានណាវេឧទ្យានព្រៃស្វាយនឹងថ្វាយទៅដល់ព្រះសម្មាសម្ពុទ្ធណាដើម្បីកសាងធ្វើជាអារាមហើយព្រៃស្វាយនឹងណាក្រោយមកក៏បានคลายទៅជាអារាមមួយណាពោឈ្មោះថាវត្តអំពវន្តណាជាវត្តព្រៃស្វាយរបស់នាងអំពៈបាលីណាអាត្មានិយាយអំពីស្ដេចលិឆ្វីណាស្ដេចលិឆ្វីណានៅក្រុងវេសាលីនឹងញាតិញោម
ណាមុនពេលដែលនាងអំពៈបាលីចេញអំពីព្រៃស្វាយណាមុនពេលដែលនាងអំពៈបាលីនឹងថ្វាយទៀនចំពោះព្រះសម្មាសម្ពុទ្ធហើយនឹងព្រះភិក្ខុសង្ឃពួកក្សត្រលិច្ឆវីនៅកំឡោះកំឡោះនៅក្មេងក្មេងដែលជាព្រះអង្គម្ចាស់នឹងក៏រៀបចំរាជរថណាចេញអំពីព្រះរាជវាំងចូលមកកាន់ព្រៃស្វាយដើម្បីក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធដើម្បីសុំអារាធនាយាងព្រះអង្គទទួលចង្ហាន់បិណ្ឌបាតនៅថ្ងៃស្អែកដែរប៉ុន្តែនាងអំពៈបាលីនឹងបានអារាធនាព្រះអង្គមុនដល់អញ្ចឹងទៅណាស្ដេចលិច្ឆវីទាំងអស់ហ្នឹងក៏មិនអាចអារាធនាយាងព្រះសម្មាសម្ពុទ្ធបានពីព្រោះព្រះសម្មាសម្ពុទ្ធបើព្រះអង្គទទួលណាទទួលការយាងរបស់បុគ្គលណាហើយគឺព្រះអង្គមិនកែប្រែទេសូម្បីអ្នកនោះជានរណាក៏ដោយណាចម្រើនពរពួកក្សត្រលិច្ឆវីនឹងសុំទិញចង្ហាន់បិណ្ឌបាតណាឲ្យតានាងអំពៈបាលីនឹងព្រមបុគ្គលព្រះសម្មាសម្ពុទ្ធហើយនឹងព្រះភិក្ខុសង្ឃដើម្បីឲ្យខ្លួនបានប្រគេនថ្វាយចង្ហាន់បិណ្ឌបាតនៅថ្ងៃស្អែកហ្នឹងពួកក្សត្រលិច្ឆវីនឹងសុំណាសុំទិញដោយតម្លៃរហូតដល់ទៅ100,000កហបណៈអស់ញាតញោមណា100,000 100,000ណាពូណាថ្លៃជាង100,000ដុល្លារទៀតចម្រើនពរឲ្យតែនាងអំពៈបាលីនឹងព្រមណាព្រមបកុលព្រះសម្មាសម្ពុទ្ធហើយនឹងព្រះភិក្ខុសង្ឃឲ្យពួកខ្លួននឹងបានរៀបចំចង្ហាន់បិណ្ឌបាតថ្វាយនៅថ្ងៃស្អែកប៉ុន្តែញាតិញោមជ្រាបទេថាតើនាងអំពៈបាលីនឹងបាននិយាយយ៉ាងម៉េចទៅកាន់ក្សត្រលិច្ឆវីទាំងអស់នឹងញាតិញោមណានាងអំពៈបាលីបានពោលថាបរពិតព្រះអាយបុត្រណាបរពិតព្រះអង្គម្ចាស់ទាំងឡាយកុំថាឡើយព្រះអង្គម្ចាស់ឲ្យប្រាក់ដល់ខ្ញុំម្ចាស់ដល់ទៅ100,000កហបណៈសូមបីព្រះអង្គម្ចាស់លើកក្រុងសាវត្ថីនឹងទាំងមូលព្រមទាំងជនបត់ព្រមទាំងសួយសាកទាំងអស់ប្រគល់ឲ្យដល់ខ្ញុំម្ចាស់ក៏ខ្ញុំម្ចាស់មិនព្រមប្រគល់ព្រះសម្មាសម្ពុទ្ធឲ្យនឹងព្រះភិក្ខុសង្ឃទៅដល់ព្រះអាយបុត្រទាំងឡាយដើម្បីបានថ្វាយចង្ហាន់បិណ្ឌបាតដែរណាសូមបីព្រះអង្គលើកក្រុងសាវត្ថីនឹងទាំងមូលព្រមទាំងជនបត់ក៏ខ្ញុំម្ចាស់មិនព្រមបដូរចិត្តលក់ចង្ហាន់បិណ្ឌបាតនឹងដែរណាញាតិញោមអស្ចារ្យណាចម្រើនពរកុំថាឡើយដល់ទៅប្រាក់100,000កហបណៈសូមបីតលើកក្រុងសាវត្ថីនឹងឲ្យទាំងមូលណាព្រមទាំងជនបត់ព្រមទាំងសួយសាកទាំងអស់ក៏មិនដូរចង្ហាន់បិណ្ឌបាតដែលត្រូវថ្វាយព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃនៅក្នុងថ្ងៃស្អែកនឹងដែរញាតិញោមស្ដាប់តួនស្ដាប់យល់ទេចម្រើនពរសូមអនុមោទនីណានៅពេលដែលពពួកក្សត្រលិច្ឆវីណាធ្វើដំណើរមកគាល់ព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធប្រងត្រាស់ទៅកាន់ភិក្ខុទាំងឡាយណាមនាលភិក្ខុទាំងឡាយភិក្ខុណាដែលមិនធ្លាប់ឃើញទេវតានៅក្នុងឋានតាវតឹងទេមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលរមិលមើលពួកក្សត្រលិច្ឆវីចុះអ្នកទាំងឡាយចូលរមិលមើលពួកលិច្ឆវីបរិស័ទរឿយរឿយចុះមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលប្រៀបធៀបពួកលិច្ឆវីបរិស័ទទៅនឹងពួកទេវតានៅក្នុងជាន់តាវតឹងនោះចុះណាព្រះអង្គឲ្យមើលពួកក្សត្រលិច្ឆវីណាសម្រាប់ពួកភិក្ខុដែលជាពុទ្ធជនមិនដែលបានឃើញទេវបុត្រទេវៈធីតានៅឋានតាវតឹងណាអត់មានចក្ខុទិព្វអត់មានភ្នែកទិព្វដើម្បីឃើញទេវតានៅឋានត្រៃត្រឹងព្រះសម្មាសម្ពុទ្ធឲ្យមើលស្ដេចលិច្ឆវីញាតិញោមណាស្ដេចលិច្ឆវីនឹងស្លៀកពាក់ត្រត្រង់គ្រឿងអលង្ការស្អាតល្អនៅក្នុងអដ្ឋកថាលោកសម្ដែងថាប្រសិនបើលោកស្លៀកពាក់ត្រត្រង់នៅគ្រឿងអំពោពណ៌ពណ៌ខៀវគឺខៀវទាំងអស់ញាតិញោម
Na tang pi samlie bompea, tang pi kreung alangka, tang pi sbai cheung, tang pi makot, tang pi riech rot, tang pi seh ay nang sot ta mien poa khieu tang oh. Na liep poa khieu na po. Na ksap na dael pinh chat nang poa leung ko leung sot tang oh te. Poa ko hom ko kro hom sot tang oh te. Poa so ko so sot tang oh te. Na meul te saat lo na. Chẳng hãy bàn bè xa mà xa mút bọn xâm đành tới căn phí khẩu tương lai. Phí khẩu ná đầy chong khơi tê và đá than trái trắng. Ná aoi cổ lịch mơ phụ xa đạch lịch cho vị nâng tê. Ná nhật nhóm. Miền nhật nhóm ná thuộc khơi tê và đá hết chùm ràn bò ná. Xôm á nô mô tà ni. Ná niên âm bè bà lây nâng nhật nhóm. Ná xa mai kraoi máu. Có bàn chôl buh nơi khăn ông xâm nạ niêng bì khẩu này. Nà buh chìa niêng bì khẩu này ná bò. Buh hai mần dư bòn màn khom prang prang sắc xa riêng sốt bè thua. Cô lộc bạc đề bạc thua tới. Có bàn khlai tới chìa bè ạ rò hòn tay mùi ân. Nà rùm lốt ọ kì lè rịa kìa tô xa nâng mô hạ nơi khăn ông luôn. Ê lấy bè nập bìa này ná chìm ràn bò. Nà niêng âm bẹ bà lầy. Đại bàn sát đạp thua, bè sà mà xàm bốt. Nà bàn thoái khá luôn, chiều ba sĩ ca, nơi khá nông xâm nạ bà bốt tà xa xa nà. Bàn thoái tiên chìm bố bè sà mà xàm bốt. Mùi ảnh lỡ đại bè bì khẩu xong. Bàn vế nơi âm bà vòn, nơi xuân ọt xiên bè xoài. Thoái chìm bố, nà bà kênh chìm bố bè bì khẩu xong. Miên bè bốt chìa bà thiền, cào ý máu có bàn. Lẹ bóng trọp xâm bạch chôl bú chìa niêng bì khẩu nấy. Bàn xâm rạch chìa bè ả rò hòn tay. Ná bò. Rùm lột khăn bè nợ biên. Rùa chạ phót bì xì kê đây tục sao kê rôk phấy. Nơi khăn ông viên vót đà xong xà nê. Chìm ràn bò. Xôm á nô mô tà nì. Xôm á nô mô tà nì bòn. Nà nâng hai hai thá xạ và ná nốt tà rì dạ. Kà sát đắp đo bà xa. Cứ sát đắp thua rộ bò bè tà thà cốt. Rứ xa vẹ rộ bò bè xa mà xàm bốt. Sát đắp hai chìa nẹ miên xa thiê kshuop kshuôn. Miên chất sở lành mùa chưa xúc chìa thà khlăng. Nà đàm bây xì kê đây bò rì sát đo sát tình lai. Đàm bây cần lòng bong nơ xì kê đây sao xì kê đây sắc xua. Đàm bây ỏi ọ tơ nây xì kê đây túc nâng tô mà nuộc. Đàm bây trắc đăng mẹ phô. Đàm bây thơ ỏi trắc đăng nơ bè nơ biên. Ná chìm ràn bò. Xôm á nô mô tà nì. Xôm á nô mô tà nì bôn. Nà. Kà xâm đành bè thua. Nà nơi khăn ông bì thị bôn. Bốt thịa bì sai bôn chìm ràn bè chôn. Nà chôn chìm bù lục dê kru. Nà lục dê ở ba xì ca kru vài ní. Nà prôm tiền ổ tư cổ sò chôn đò bộ bộ nhiệt. Nà miệt đà bây đà chì đôn chì ta. Nhiệt tì ca tiền pram pi sần đàn. Nhiệt nơi khăn ông song xa rà vọt khăn ông bê ní. Kò lò môm xong tam bê là vì liên nâng bánh chọc. Bòn tài môn nâng bánh chọc nơi bè thua. Nhôm bè kà rô nà át mà phiếp xôn bốc bà mô. Bôn cổ sò tặng ọ. Nà bôn cổ sò đầy cao đồng bì ca sát đạp bè thua, ca sầm đánh bè thua. Nà xôm bôn cổ sò nè chùi trô trông nà thay ra xa lục dê cú. Nà xôm ở miền chôn nà miền dư dươn dư chiêng rôi chá năm. Nà đàm bây bàn thật nơi chìa một lúc đò côn chai bó srei tặng ọ khá nìa. Hai côn chai bó srei tặng ọ khá nìa. Ai dọc đâm lục chùm tiêu, lục bó lục srei khmui bó ôn bó ôn. Dư vợ chôn dư vẹn nà ri kô ma ra kô ma rây. Phiêu cách tự dư tặng ọ. Đại bàn anh chơi mặc ruộng chạy thả, ruộng trẻ ó, ruộng ạ nô mô tình nha khăn ông bị thị bọn bột thịa bị sách bọn chìm ràn bệ chốn. Nà chôn lục dây cừu khăn ông bị lìa, thằng ngày nên nâng bật thằng ngày sách. Có xôm tổ tuột bàn chìm này bọn chìm này cổ xò nâng xmà khăn nha chìm ràn bố. Xôm mấy bàn xong bà cọp chuốc bà tia tài nâng bốt thập bộ tình lai cư ả dụ văn á sọc hạ bà lẹ.
nâng bà đệ phiền nạ cổng bay khliêng khliệt lại sôm ạ nô mô tà ni sôm ạ nô mô tà ni bôn nạ ca sâm đánh bà thua khăn nông bì thị bôn bột thịa bì sách nâng bôn chìm ràn bà chôn khăn nông vỉ lì lì nghị ích ní có là môm xong tam bê là vỉ lì nâng bình chọc ê vang.